ตอนนี้ไงวันนี้ไหนอยู เพียสมบัติขยมบาทมีขยมขยมบาทมีขยมต้มสมบัติจับปูมุกบารมีต้มสมบัติจับปูมุกบารมีลูกยียาห่าลูกยียาห่าขยมบาทมีขยมขยมบาทมีขยมปฏิสมัตรังปฏิสมัตรังจับปูอังกับเพียบจับปูอังกับเพียบมันยกเรื่องเตกน้องมันยกเรื่องเตกน้องរបស់អង្គភាពរបស់អង្គភាពទៅបរិហាខាងក្រៅនេះទេទៅបរិហាខាងក្រៅនេះទេខ្ញុំបាទញៀងខ្ញុំខ្ញុំបាទញៀងខ្ញុំពិតជាពុំបានប្រព្រឹត្តពិតជាពុំបានប្រព្រឹត្តឬសំគំនិតឬសំគំនិតក្នុងការលួចយកក្នុងការលួចយកវិញ្ញាបានបាត់វិញ្ញាបានបាត់សំគាល់ម្ចាស់អចលនវត្ថុសំគាល់ម្ចាស់អចលនវត្ថុដែលក្រសួងបានផ្ដល់ឲ្យដែលក្រសួងបានផ្ដល់ឲ្យអង្គភាពដើម្បីចិញ្ចួនប្រជាពលរដ្ឋអង្គភាពដើម្បីចិញ្ចួនប្រជាពលរដ្ឋទៅប្រើប្រាស់ទៅប្រើប្រាស់ខុសពីគោលការណ៍ច្បាប់នោះឡើយខុសពីគោលការណ៍ច្បាប់នោះឡើយបើខ្ញុំបាននាងខ្ញុំបើខ្ញុំបាននាងខ្ញុំបានប្រព្រឹត្តបានប្រព្រឹត្តទុយពីខ្លឹមសារខាងលើទុយពីខ្លឹមសារខាងលើសូមឲ្យរូបខ្ញុំសូមឲ្យរូបខ្ញុំបានដើរតាមផ្លូវគោកបានដើរតាមផ្លូវគោកហើយជួបតែគ្រោះថ្នាក់ចរាចរណ៍ហើយជួបតែគ្រោះថ្នាក់ចរាចរណ៍បានតាមផ្លូវទឹកបានតាមផ្លូវទឹកហើយជួបតែគ្រោះលិចលង់ហើយជួបតែគ្រោះលិចលង់បាននៅផ្ទះបាននៅផ្ទះហើយភ្លើងឆេះផ្ទះហើយភ្លើងឆេះផ្ទះស្លាប់ចោលឪពុកម្ដាយស្លាប់ចោលឪពុកម្ដាយវិញ្ញាណហិនហោចវិញ្ញាណហិនហោចទ្រព្យសម្បត្តិទ្រព្យសម្បត្តិ